ចាសសូមបន្តតាមដានទស្សនាជាមួយនឹងខ្ញុំនៅព័ត៌មានសេដ្ឋកិច្ចដែលព័ត៌មានជាដំបូងនេះគឺតកតងទៅនឹងចំណេះដឹងនិងចំណេះធ្វើបន្ថែមទៀតចាសត្រូវបានចាសមន្ត្រីពន្ធដារជាង 60រូបចាសទទួលនៅវគ្គបណ្ដុះបណ្ដាលអំពីចាសស្តង់ដាររបាយការណ៍ដែលតកតងទៅនឹងហិរញ្ញវត្ថុអន្តរជាតិនៃកម្ពុជា មន្ត្រីដែលមកពីនាយកដ្ឋានពន្ធដារចំនួនប្រមាណជាង60នាក់នឹងទទួលបាននៅវគ្គបណ្ដុះបណ្ដាលអំពីស្តង់ដាររបាយការណ៍ដែលតកតងទៅនឹងហិរញ្ញវត្ថុអន្តរជាតិនៃកម្ពុជាសម្រាប់សហគ្រាសធុនតូចនិងមធ្យមនិងទស្សនៈទីននៃទីផ្សារមូលបត្រកម្ពុជាពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលជាចំណេះដឹងនិងចំណេះធ្វើថ្មីបន្ថែមទៀតលើចំណេះដឹងនិងចំណេះធ្វើដែលមន្ត្រីអគ្គនាយកដ្ឋានពន្ធដារមាន នេះបើយោងតាមប្រសាសន៍របស់អាដាមងីតាយីរដ្ឋលេខាធិការក្រសួនសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាជាតិគណៈនីមានប្រសាសន៍លើកឡើងបែបនេះនៅក្នុងវិធីបើកវគ្គបណ្ដុះបណ្ដាលអំពីស្តង់ដាររបាយការណ៍ដែលតកតងទៅនឹងហិរញ្ញវត្ថុអន្តរជាតិនៃកម្ពុជាសម្រាប់សហគ្រាសធុនតូចនិងមធ្យមនិងទស្សនៈទាននៃទីផ្សារមូលបត្រកម្ពុជាកាលពីព្រឹកថ្ងៃទី26ខែសីហាឆ្នាំ2013នៅទីស្តីការក្រសួងអាដាមងីតាយីក៏
ដែលជាធាតចូលសំខាន់ក្នុងការជំរុញកំណើននិងប្រសិទ្ធភាពនៃការប្រមូលចំណូលសារពើពន្ធដែលធានាដល់ការអនុវត្តគោលនយោបាយអភិវឌ្ឍសេដ្ឋកិច្ចនិងគោលនយោបាយកំណែទម្រង់ដទៃទៀតរបស់រដ្ឋាភិបាលនៃរដ្ឋសភាអាណត្តិ5ដែលនឹងបង្កើតឡើងនាពេលដ៏ខ្លីខាងមុខនេះ អាដាមងីតាជីក៏បានបន្តថាវគ្គបណ្ដុះបណ្ដាលនេះដែរគឺជាការបង្ហាញនៅវិភាគទានដ៏ចាំបាច់មួយរបស់ក្រមប្រសាជាតិកណ្ដាលនេះនៅក្នុងកិច្ចខិតខំប្រឹងប្រែងជំរុញកំណើនចំណូលសារពើពន្ធនៅក្នុងកលតិសៈមួយដែលកម្ពុជាកំពុងអនុវត្តកម្មវិធីកំណែតម្រង់សេដ្ឋកិច្ចនិងហិរញ្ញវត្ថុហើយនេះគឺជាបំណងប្រាថ្នាដ៏ពិសិដ្ឋរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុការយល់ដឹងអំពីស្តង់ដាររបាយការណ៍ដែលតេតតងទៅន
ស្រីពុនដានៅក្នុងការវិដំឡៃពុនលើរបាយការណ៍ហិរញ្ញវត្ថុសូមជម្រាបថាវគ្គបណ្ដុះបណ្ដាលអំពីស្តង់ដាររបាយការណ៍ដែលទាក់ទងទៅនឹងហិរញ្ញវត្ថុអន្តរជាតិនៃកម្ពុជាសម្រាប់សហគ្រាសធុនតូចនិងមធ្យមនិងទស្សនៈទីននៃទីផ្សារមូលបត្រកម្ពុជានេះគឺប្រព្រឹត្តទៅរយៈពេល5ថ្ងៃចាប់ពីថ្ងៃទី26រហូតដល់ថ្ងៃទី30ខែសីហាឆ្នាំ2013